សូមពុកម៉ែបងប្អូនជាពិសេសសាប់ស្ក្រៃនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការល្មមកាយគោរពនិងជម្រាបសួរទៅដល់លោកលោកស្រីនិងកញ្ញានិងប្រិយមិត្តពុកម៉ែបងប្អូនទោះទេស្ថិតក្នុងអ្នកនេះដែរតែនិយមតាមដានស្ដាប់នៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទេរ៉ាពីជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម YouTube នៅក្នុងនេតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទេរ៉ាពីនៅបាទវេលាថ្ងៃអាទិត្យបាទទី23ខែវិច្ឆិកាឆ្នាំ2020ត្រូវនៅថ្ងៃ14កើតខែមករាឆ្នាំជូតទោសៈពុរសករាជ2565ហើយនៅក្នុងថ្ងៃអាទិត្យនេះផងដែរដែរជាថ្ងៃបុកពុកម៉ែបងប្អូនសម្រាប់ពីការងារផងដែរនោះសូមជូនពរពុកម៉ែបងប្អូនទទួលទានមានបានជោគជ័យសំណាងល្អប្រកបការងារអ្វីៗនិងបាននៅលទ្ធផលល្អគួរយីទីកប់ចិត្តប៉មប្រាថ្នាទាំងអស់គ្នាមកមានអុបសៈអ្វីមួយ
ឲ្យឬប្រថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួញប្រែរកស៊ីភឿនអ្វីមួយគឺល្អប្រសើរណាស់មកមានផលលំបាកអ្វីមួយមករាំងស្ទះរាល់ការដំណើរការរបស់អលនេនោះទេតែនឹងបានភាពជោគជ័យសំណាងល្អសុខសុខភាពទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះបើការរកស៊ីផ្លត់ទឹកផ្លោកោបផ្លោកាសក្តីក៏ទទួលបានផលកំរៃក្រាន់បាទជាទីពេញចិត្តមិនចោតជាមានបញ្ហាធំដុំអ្វីមួយមករាំងស្ទះរាល់ការដំណើរការរបស់អលនេនោះទេតែនឹងបានភាពជោគជ័យសំណាងល្អសុខសុខភាពទាំងអស់គ្នាតែម្ដងបាទបន្តមកទៀតទាំងចំពោះការមើលក្បួនទិសវិញម្ដងក្នុងការបាត់ចេញដំណើរប្រកបការងាររកស៊ីជិញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសុខភាពទាំងអស់គ្នាផងដែរនៅក្នុងថ្ងៃអាទិត្យនេះសូមអរអ្នកធ្វើដំណើរកំសាន្តប្រកបការងារអ្វីមួយសូមប្រកាន់យកទិសខាងជើងគឺជាទិសបេរុងរស់លោកអ្នកធ្វើអ្វីមួយតែងតែទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកនាងមិនគួរចោយត្រាទៅទិសខាងត្បូងឡើយគឺជាទិសបេះដូងស្លាប់លោកនាងធ្វើអ្វីមួយមិនសូវគប់ប្រសើរឡើយចំពោះការមើលក្បួនទំនាយជ័យឬក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនព្រេងនៅលេលបៃស៊ីសដើម្បីទទួលបានជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសុខភាពអ្នកគ្នានៅក្នុងថ្ងៃនេះសូមអរអ្នកធ្វើការអង្គុយទៅទិសខាងជើងទៅមានជោគជ័យនិងសំណាងល្អបន្តមកលោកនាងបែរមុខត្រកទិសអាគ្នេយ៍ទើបមានជោគជ័យសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាចំពោះការមើលក្បួនការកបាតយាមក្រឡាដែលលោកបរានបានចងក្រងក្បួនយាមក្រឡានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជិះដំណើរប្រកបការងាររកស៊ីជួញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននូវជោគជ័យសេរីសុស្ដីជាមង្គលសំណាងល្អសុខសុខភាពទាំងអស់គ្នាផងដែរនោះបាទនៅក្នុងថ្ងៃនេះសូមអរគុណសូមគោរពអនុវត្តនៅតាមក្បួនយាមកាលានេះជាមួយយើងខ្ញុំនិងមានប្រសិទ្ធភាពខ្ពស់ឥឡូវនេះសូមចាប់ផ្ដើមដំណើរស្ដាប់ដូចតទៅចំពោះការជិះដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោងមួយរងាវរហូតដល់ម៉ោង 6:30 នាទីព្រឹកបាទគឺជាម៉ោងបាទ01មានន័យថាគឺជាម៉ោងបាទគ្រូកាចូលលោកនេះប្រងមានប្រយាយនឹងយកចិត្តដាក់ចំពោះការបំពេញការងារបានខ្ពស់ទើបជាការល្អប្រសើរបំផុតនៅក្នុងថ្ងៃនេះចំពោះការជិះដំណើរម៉ោងពេញពន្លឺចាប់ពីម៉ោង 6:30 ដល់ម៉ោង 11:00 បាទគឺជាម៉ោងបាទ04មានន័យថាជាម៉ោងសុខសាន្តរាល់ការបកកោការងារទុយទុំក្តីតែបានទទួលនូវភាពហុងស៊ុយសំណាងល្អសុខសុខភាពមិនចោតជាបញ្ហាអ្វីមួយមករៀងស្ទះរាល់ការដំណើរការរបស់អស់លោកនេះនោះទេតែមានភាពជោគជ័យទាំងអស់គ្នាចំពោះការជិះដំណើរម៉ោងមកថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 បាទគឺជាម៉ោងបាទផ្នែកសូនមានន័យថាទៅទេសុនឈឹងលោកអ្នកធ្វើអ្វីមួយមិនជួបគ្រោះឡើយហើយលោកអ្នកក៏មិនជួបនៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះចំពោះការជិះដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោងបាទ02មានន័យថាជាម៉ោងសុខសាន្តរកការធ្វើអ្វីមួយតែងបានភាពជោគជ័យសំណាងល្អលទ្ធផលល្អគួរទីកប់ចិត្តប៉មប្រាថ្នាទាំងអស់គ្នាចំពោះការជិះដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 រហូតដល់ម៉ោងចូលគេងគឺជាម៉ោងបាទ04មានន័យថាគឺជាម៉ោងជោគជ័យល្អបំផុតរកការប្រកបការងារនិងការធ្វើដំណើរការរកស៊ីអ្វីមួយគឺមានភាពល្អប្រសើរណាស់មិនចោតជាបញ្ហាធំដុំអ្វីមួយមករាំងស្ទះ
រកការដំណើរការរបស់អលូនេនុទេតែម៉ាំភាពជោគជ័យសំណាងល្អសុខស្វាតភាពនិងអរគ្នាបាទប្រិមត្តពងឯងប្អូនទស្សនិកជនអរគ្នាដែលបានតាមដានស្ដាប់នៅការទូទាយនៅក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះឡូនីសូមមកបន្តការតាមដានស្ដាប់នៅនីតិហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទេរ៉ាពីតាតានៅក្នុងថ្ងៃនេះរិស័យរបស់លោកអ្នកនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមតាមដានស្ដាប់ជាមួយយើងខ្ញុំហើយមុនស្ដាប់ខ្ញុំ
ងបានជោគជ័យសំណាងល្អទាំងអស់គ្នាឡើយនេះកុំឲ្យខាតពេលសូមចាប់ផ្ដើមតាណាស្ដាប់ជាមួយខ្ញុំទាំងអស់គ្នាដូចតទៅបាទជាបន្តមកទីនេះជុំដំណាល់ល្អលូននេះដែលកើនៅក្នុងឆ្នាំជូតជោគជ័យតារិស័យរបស់ពុកម៉ែបងប្អូននៅក្នុងបាទថ្ងៃនេះឃើញថាស្រុតចុះបាទនៅក្នុងថ្ងៃនេះដួងរិស័យបានធ្លាក់ស្រុតចុះម្ល៉េះហើយលោកអ្នកធ្វើអ្វីមួយតែងតែជួបនៅភាពប្រទាំងប្រទេសនឹងមានការរកម្មចិត្តច្រើនដូច្នេះត្រូវជាអត់ធ្មត់ខ្លះទៅប្រសើរចំណែកបញ្ហាប្រកាសក៏បីមានការប្រយ័ត្នប្រយែងដែរពីព្រោះអាចមានការចំណាយច្រើនជាងធម្មតាផងហើយចំពោះលោកអ្នកប្រកបមុខរបររកស៊ីជិញដូរចូលប្រយ័ត្នអំពីក្រុមនោះអាចអាលអ្វីមួយនឹងកើតមានការក្រៅក្រហាយបង្កជាជំនួសវិវាទជាដល់ការប្រជាណាមួយកើតឡើងបាទជាបន្តមកទីនេះចូលមកដល់ពុកម៉ែផងទូទាសនិជនរបស់គ្នាដែលកើតនៅក្នុងឆ្នាំឆ្លូវជោគជ័យតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាសតចុះបាននៅក្នុងថ្ងៃនេះដំណើរដួងរិស័យរបស់លោកអ្នកបានខែស្រុតចុំលហើយធ្វើឲ្យលោកអ្នកធ្វើអ្វីមួយជួបនៅបាទបញ្ហាប្រទាំងប្រទើមានការរកម្មចិត្តច្រើនដូច្នេះលោកអ្នកត្រូវចេះអត់ធ្មត់ខ្លះទៅប្រសើរចំណាយការរកស៊ីជិញដូរទីចិត្តទីឆ្ងាយលោកនេះជួបនៅផលបាទល្អមួយចំនួនមិនចោតជាបញ្ហាធំដុំអ្វីមួយមករេស្ទះរាល់ការដំណើរការរបស់អលូនីនោះទេតែមកភាពជោគជ័យសំណាងល្អសុខសុខភាពទាំងអស់គ្នាហើយបើការរកស៊ីផ្លូវទឹកលោកកោបលោកកកាសវិញក៏ទទួលបាននៅផលកំរៃក៏យទីកក់ក្តៅមិនចោតជាមានបញ្ហាអ្វីមួយមករេស្ទះរាល់ការដំណើរការរបស់អលូនីនោះទេនៅក្នុងថ្ងៃនេះហើយសូមលោកអ្នកខមមិនលេខសំណាងគឺលេខ555ដែលជាលេខសំណាងហុងស៊ុយលោកអ្នកធ្វើឲ្យមានភាពជោគជ័យល្អប្រសើរបាទជាបន្តមកទីនេះជុំដល់លោកអ្នកដែលកើតនៅក្នុងឆ្នាំខាលជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមកភ្ញុំបាទនៅក្នុងពេលនេះឃើញថាដំណើរជីវិតរបស់លោកអ្នកទូបីមានអ្វីសម្បូរបែបប៉ុន្មានក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកអ្នកមានភាពសុខដុមក្រាន់ស្រួលចិត្តបន្តិចផងហើយការប្រកបមុខរបររកទទួលទាននានាទទួលបាននូវផលល្អបង្គោលប៉ុន្តែលោកនេះត្រូវចំណាយកម្លាំងច្រើនទៅបានជោគជ័យចំណាយការនិយាយស្ដីក៏បីមានការពិចារណាបានច្រើនទៅប្រសើររៀបលៀបសការៈច្រើនបានការខិតខំប្រឹងប្រែងរបស់ខ្លួនចំពោះទឹកចិត្តពោពេញដោយភាពចង់ចាញ់ឈ្នះនេះដតីចំណាយឯបញ្ញាស្នេហ៍ប្រសិរីទៅតោងមានការចេះអធ្យាស្រ័យឲ្យគ្នាបានច្រើនទៅជាការល្អប្រសើរបំផុតមិនចោតជាមានបញ្ហាអ្វីមួយបរិះស្ទះរាល់ការដំណើរការរបស់អលូនីនោះទេតែមានភាពជោគជ័យទាំងអស់គ្នាជាបន្តមកទីនេះជុំណាលូនីនេះកើតនៅក្នុងឆ្នាំថោះជោគជ័យតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាល្អជាមកភ្ញុំបាននៅក្នុងពេលនេះឃើញថាដំណើរជីវិតរបស់លោកអ្នកទូបីមិនមានអ្វីសម្បូរបែបប៉ុន្មានក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកអ្នកមានភាពសុខដុមក្រាន់ស្រួលចិត្តបន្តិចផងហើយការប្រកបមុខរបររកទទួលទាននានាទទួលបាននូវផលល្អបង្គួរប៉ុន្តែត្រូវចំណាយកម្លាំងច្រើនទៅបានជោគជ័យចំណាយការនិយាយស្ដីក៏បីមានការពិចារណាបានច្រើនទៅប្រសើររីលៀបសការៈច្រើនបានការខិតខំប្រឹងប្រែងរបស់ខ្លួនចំពោះទឹកចិត្តពោពេញដោយភាពចង់ចាញ់ឈ្នះនេះដតីចំណាយបញ្ញាស្នេហ៍ប្រសិទ្ធត្រូវតោងមានការជាជាស្រ័យគ្នាបានច្រើនទៅជាការល្អប្រសើរបំផុតហើយនៅក្នុងថ្ងៃនេះសូមលោកអ្នកខមមិនលេខសំណាងលេខ168ដែលជាលេខសំណាងហុងស៊ុយលោកអ្នកធ្វើអ្វីអ្វីមានភាពជោគជ័យល្អប្រសើរបាទបន្តមកទីនេះជុំណាល្អលោកនាងដែលកើតនៅក្នុងឆ្នាំរោងជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាល្អជាមកជុំបាទនៅក្នុងពេលនេះឃើញថាដំណើរជីវិតរបស់លោកនាងទូបីមិនមានអ្វីសម្បូរបែបប៉ុន្មានក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកនាងមានភាពសុខដុមក្រងស្រួលចិត្តបន្តិចហើយសម្រាប់ការរកស៊ីជិញដូរទីចិត្តទីឆ្ងាយលោកនាងធ្វើអ្វីតែងតែទទួលបានផលកំរៃក្រងយទីកក់ក្តៅហើយការប្រកបការងាររកទទួលទាននានាទទួលបាននូវផលល្អបង្គួរប៉ុន្តែត្រូវចំណាយកម្លាំងច្រើនទៅបានជោគជ័យចំណាយការនិយាយស្ដីក៏បែមានការពិចារណាបានច្រើនទៅប្រសើររីលៀបស្ការៈច្រើនបានការកាត់ខំប្រឹងប្រែងរបស់ខ្លួនចំពោះទឹកចិត្តពោពេញដោយភាពចង់ចាញ់ឈ្នះនេះដតីចំណាយបញ្ញាស្នេហ៍ប្រស្រីត្រូវតោមានការជះជាស្រ័យគ្នាបានច្រើនទៅល្អប្រសើរហើយសូមលោកអ្នកខមមិនលេខសំណាងគឺលេខ888ដែលជាលេខសំណាងហុងស៊ុយទាំងអស់គ្នាផងដែរ
បាទជាបន្តមកទីនេះជុំម្ដងលោកនេនកើតនៅក្នុងឆ្នាំម្សាញ់ជោគយុទ្ធរិស័យនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាទនៅក្នុងថ្ងៃនេះផងដែរឌួងរិស័យរបស់លោកនេបានធ្លាក់ស្រុតចុះម្ល៉េះហើយធ្វើឲ្យដំណើរជីវិតរបស់លោកនេជួបភាពប្រទាំងប្រទើនមានការរកម្មចិត្តច្រើនដូច្នេះត្រូវចាត់ធ្មត់ខ្លះទៅប្រសើរចំណែកបញ្ញាប្រការគប្បីមានការមយ័តប្រយាយណែពីព្រោះអាចមានការចំណាយច្រើនជាងធម្មតាផងចំពោះលោកនេបកប មករបររកស៊ីជីដោជួបប្រយ័ត្នអំពីក្រុមអួចអាលវ័យមួយនៅមកកើមានការក្រៅក្រហាយបង្កជាចំនួនវិវាទដល់បកការណាមួយក៏ឡើងហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសំមួយដងចំពោះឯបញ្ហាស្នាប់ប្រស្រីមានភាពស្រស់ស្រាយប៉ែមិនហែមឡើយចំពោះគ្នាមិនមានរឿងរ៉ាវក៏ឡើងនោះឡើយហើយនៅក្នុងថ្ងៃនេះសូមកមិនលេខសំណាងគឺលេខ 777ដែលជាលេខសំណាងហុងស៊ុយលោកអ្នកធ្វើអ្វីមកភាពជោគជ័យល្អប្រសើរទាំងអស់គ្នា អបការរកស៊ីផ្លត់ទឹកផ្លកកោកផ្លកកាក់ក្តីក៏ទទួលបានផលកម្រៃក្រាន់យទីកក់ក្តៅមិនចោតជាមានបញ្ហាអ្វីមួយមករៀងស្ទះរាល់ការដំណើរការរបស់អលូនេនុទេតែមានភាពជោគជ័យសំណាងល្អសុខសុវត្ថិភាពអ្នកនាងហើយនៅក្នុងថ្ងៃនេះលោកអ្នកត្រូវតែប្រឹងប្រែងរកការងារបន្តទៅមុខទៀតទើបល្អប្រសើរដើម្បីជៀសវាងកុំមានរឿងរ៉ាវអាក្រក់ដល់អបការណាមួយកើតឡើងហើយសូមកុំលេខសំណាង គឺលេខ 9រយ៩៩នៃលេខសំណាងហុងស៊ុយលោកអ្នកធ្វើអ្វីមកភាពជោគជ័យល្អប្រសើរបាទជាបន្តមកទីនេះជុំដល់លោកអ្នកដឹកការនៅក្នុងមួយឆ្នាំមកម៉េជោគយុទ្ធរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាននៅក្នុងថ្ងៃនេះឌួងរិស័យរបស់លោកអ្នកបានធ្លាក់ស្រុតចុះម្ល៉េះហើយលោកអ្នកធ្វើអ្វីមួយតែងតែមានការប្រុងប្រយ័ត្នយ៉ាងយកចិត្តទុកដាក់ចំពោះគ្នាបានខ្ពស់ ទៅពីការឡោបផ្សារបំផុតមិនចោលទីមានបញ្ហាអ្វីមួយមករៀងស្ទះនោះទេហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសំមួយដងចំពោះបញ្ហាស្នេហ៍ប្រស្រីមានភាពស្រស់ស្រាយប៉ែមិនហែមឡោចំពោះគ្នាមិនមានរឿងរ៉ាវអ្វីមួយមករៀងស្ទះនោះឡើយហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសំមួយដងហើយលោកនេះធ្វើអ្វីមួយនឹងមានភាពជោគជ័យឡោបផ្សារទាំងអស់គ្នានៅក្នុងថ្ងៃនេះ បាទជាបន្តមកទីនេះជុំណាល់អលូនេដេកើនៅក្នុងឆ្នាំវកជោគយុទ្ធរិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះលោកនេះមានជោគស្រីសុខស្ដីចេញបុគ្គលសំណាងល្អសុខសុវត្ថិភាពហើយលោកនេះធ្វើអ្វីបានភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនចោតជាមានបញ្ហារាំងស្ទះនោះឡើយហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសំមួយដងចំពោះបញ្ហាស្នេហ៍ប្រស្រីមានភាពស្រស់ស្រាយ បាទហើយឡោចំពោះគ្នាប្រប្រៃមានរឿងរ៉ាវអ្វីៗមកបៀតបៀននោះទេហើយការធ្វើដំណើរជួបតែសេចក្តីសុខសេមសានដោយសំមួយដងហើយលោកនេះត្រូវតែប្រឹងប្រែងរកការបន្តការងារទៅមុខទៀតទើបជាការឡោប្រសើរមានរឿងរ៉ាវកើតឡើងនោះឡើយហើយសូមកមិនលេខសំណាងគឺលេខ 9រយៈឡោនេះបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីតែងតែទទួលបានភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនចោតជាមានបញ្ហាអ្វីមួយមករៀងស្ទះរកការដំណើរការរបស់អលនេនុទេតែមានភាពជោគជ័យសំណាងល្អសុខសុវត្ថិភាពអ្នកនាងតែម្ដងហើយបកការរកទីផ្លូវទឹកផ្លូវគោផ្លូវកាក់ក្តីក៏ទទួលបានផលកម្រៃក្រនីតិក៏ក្រៅមិនមានបញ្ហារាំងស្ទះនោះឡើយហើយការធ្វើដំណើរ ទីជិតទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសំមួយដងហើយចំពោះបញ្ហាស្នេហ៍ប្រសិទ្ធមានភាពស្រស់ស្រាយផ្អែមល្ហែមឡោចំពោះគ្នាប្រប្រៃមិនមានរឿងរ៉ាវអ្វីៗមកពិតបៀននោះទេហើយនៅក្នុងថ្ងៃនេះសូមលោកអ្នកខមមិនលេខសំណាងបាទគឺលេខ 555 ដែលជាលេខសំណាងហុងស៊ុយលោកអ្នកធ្វើអ្វីមកភាពជោគជ័យល្អប្រសើរទាំងអស់គ្នាបាទជាបន្តមកទីនេះជុំណល់អលូននេះដែលកើតនៅក្នុងឆ្នាំចចុះយុទ្ធរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាឡោជាមកភ្ជុំ បាទនៅក្នុងថ្ងៃនេះផងដែរឌួងរិស័យរបស់លោកអ្នកបានឡោជាមកភ្ជុំដូច្នេះលោកអ្នកធ្វើអ្វីតែងបានភាពជោគជ័យឡោប្រសើរមួយចំនួនតឡប់មកវិញមិនចោតជាមានបញ្ហាអ្វីមួយមករែងស្ទះនោះទេហើយលោកអ្នកត្រូវតែប្រឹងប្រែងរកការងារបន្តទៅមុខទៀតទើបប្រសើរហើយសូមកុំភ្លេចកុំលេខសំណាងគឺលេខ 168ដែលជាលេខសំណាងហុងស៊ុយនឹងមានភាពជោគជ័យឡោប្រសើរទាំងអស់គ្នា
បាទជាបន្តមកទីនេះជុំណាលលនីនៅក្នុងឆ្នាំកុលជោគជ័យរិស័យរបស់លនីនៅក្នុងថ្ងៃនេះឃើញថាលជាមកភុំបាទនៅក្នុងថ្ងៃនេះផងដែរឫស័យបានលជាមកភុំដូច្នេះលនីធ្វើអ្វីបានភាពជោគជ័យមួយចំនួនដល់លំមួយវិញប៉ុន្តែលនីត្រូវតែប្រឹងប្រែងរាល់ការប្រកបការងារនិងការរកស៊ីអ្វីត្រូវតែខិតខំបន្តទៅមុខទៀតទៅជោគជ័យហើយរីឯការនិយាយស្ដីអ្វីមួយត្រូវតែយកចិត្តទុកដាក់ចំពោះគ្នាបាទពោះទៅប្រសើរហើយការធ្វើដំណើរត្រូវតែប្រ
ជាមាត់សូមអរគុណសូមគោរពលា